ជំរាបសួរបងប្អូនបងប្អូនប្រិយមិត្តដែលយំតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមចាស់លើកយកអត្ថបទមួយមកជម្រាបជូនដល់បងប្អូនទាំងអស់គ្នាបានដឹងមានចំណងជើងថាអសត3មុខជួយកម្ចាត់ក្លិនទ្វារមាសបានយ៉ាងងាយចាស់ចង់ដឹងថាវិធីសាស្ត្រក្នុងការកម្ចាត់នូវក្លិនទ្វារមាសរបស់យើងចាស់បានដឹងងាយៗនោះមានអ្វីខ្លះចង់ដឹងព័ត៌មានលម្អិតសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាជាមួយនេះខ្ញុំទាំងអស់គ្នាស្ត្រីគ្រប់រូបមានបញ្ហាធំក្លិនទ្វារមាសជារឿងមួយធម្មតាទ្វារមាសទាំងអស់ធំក្លិនផ្សេងផ្សេងគ្នាហើយក្លិនរបស់វាអាស្រ័យលើកត្តាផ្សេងផ្សេងរួមទាំងអនាម័យផ្ទាល់ខ្លួនរបបអាហារនិងសម្លៀកបំពាក់ដែលស្លៀកទោះបីជាយ៉ាងណាក្នុងករណីទ្វារមាសឆ្លងមេរោគបាក់តេរីឬមេរោគផ្សិតក្លិនរបស់វានឹងកាន់តែខ្លាំងឡើងជាធម្មតាបញ្ហានេះកើតឡើងដោយសារកង្វះអនាម័យឬឆ្លងតាមរយៈការរុំភេទជានិច្ចកាលក្លិននេះនាំមកនៅរោគសញ្ញាផ្សេងទៀតដូចជាចេញក្រហមកន្ទួលរមាស់លើស្បែកតាមធម្មតាទ្វារមាសមានសុខភាពល្អមានជាតិជូរប្រៃដោយសារមានបាក់តេរីល្អល្អរស់នៅក្នុងតំបន់នោះបាក់តេរីទាំងនោះជួយរក្សាកម្រិត pH និងរក្សាទ្វារមាសពីការឆ្លងមេរោគអ្នកជំនាញបានណែនាំថាអ្នកគួរជៀសវាងប្រើសាប៊ូមានក្លិនធ្ងន់ឬប្រដាប់លាងសម្អាតនៅពេលដែលលាងទ្វារមាសឬផ្នែកនៃចាសំទោសឬផ្នែកខាងក្នុងនៃទ្វារមាសរបស់អ្នកភ្នាក់ងារលាងសម្អាតទាំងនេះអាចផ្ដល់ផលប៉ះពាល់អវិជ្ជមានដល់សមតុល្យ pH និងបណ្ដាលឲ្យបាក់តេរីរាតត្បាតហើយអ្នកក៏គួរព្យាយាមទទួលទានអាហារដែលមានសមតុល្យនិងជំនួយដល់សុខភាពទទួលទានទឹកឲ្យបានច្រើនប្រសិនបើអ្នកចង់បានប្រព័ន្ធបន្តពូជមានសុខភាពល្អរាងកាយរបស់អ្នកត្រូវការជាតិទឹកបើមិនដូច្នេះទេគ្មានអ្វីអាចកម្ចាត់ជាតិពុលនិងបាក់តេរីដែលបណ្ដាលឲ្យមានបញ្ហាសុខភាពជាច្រើនឡើងរួមទាំងបញ្ហាក្លិនទ្វារមាសជាច្រើនជាងនេះទៅទៀតវាជារឿងមួយសំខាន់បំផុតដែលអ្នកត្រូវការពារផ្លូវភេទរបស់អ្នកគ្រប់ពេលវេលាដោយប្រើស្រោមអនាម័យនិងជួយការពារអ្នកពីការឆ្លងមេរោគចាតាមរយៈការរួមភេទជាដូចជាជំងឺស្វាយប្រមេះកាមរោគឬមេរោគអេតហើយអ្នកក៏គួរតែទៅជួបនឹងអ្នកជំនាញផ្នែករោគស្ត្រីឲ្យបានទៀងទាត់ផងដែរជ្រើសរើសសម្លៀកបំពាក់ដែលប្រុងប្រយ័ត្នព្រោះប្រភេទសាច់ក្រណាត់មួយចំនួនអាចបង្កើនកម្ដៅនិងជាតិសំណើមបង្កើនបរិស្ថានល្អល្អឲ្យបាក់តេរីដុះដាលទ្វារមាសរបស់អ្នកត្រូវតែស្អាតហើយស្ងួតលើពេលនេះអ្នកគួរតែឧស្សាហ៍ផ្លាស់ប្ដូរសម្លៃអនាម័យនិងឆ្នុកក្នុងអំឡុងពេលមករដូវប្រសិនបើអ្នកមិនមករដូវទេជៀសវាងការប្រើសម្លៃអនាម័យព្រោះវាក៏រក្សាកម្ដៅនិងជាតិសំណើមក្បែរទ្វារមាសរបស់អ្នកផងដែរអាចបណ្ដាលឲ្យឆ្លងមេរោគហើយក៏ចាវាក៏ស្រូបយកក្លិនទ្វារមាសធម្មតារបស់អ្នកចំពោះវិធីកម្ចាត់បញ្ហាធំក្លិនទ្វារមាសបានយ៉ាងងាយចាទី1ដល់គ្រាន់តែលាងសម្អាតទ្វារមាសនិងស្លឹកក្រូចសើចស្លឹកក្រូចសើចជាភ្នាក់ងារលាងសម្អាតតំបន់ឯកជនរបស់អ្នកបានយ៉ាងល្អវាមានផ្ទុកចានូវសារធាតុកម្ចាត់បាក់តេរីនិងវីរុសព្រមទាំងការពារអាឡែស៊ីហើយវាក៏មានប្រសិទ្ធភាពបំផុតប្រឆាំងនឹងការរលាកទ្វារមាសដូច្នេះវាជាជំរើសដ៏ត្រឹមត្រូវដើម្បីកម្ចាត់បញ្ហាធំក្លិនអាក្រក់និងកន្ទួលរមាស់ទីបំផុតវាជួយរក្សាកម្រិត pH ដើម្បីសម្អាតទ្វារមាសនិងស្លឹករុចសាច់អ្នកគួរអនុវត្តដូចខាងក្រោមយកស្លឹករុចសាច់10សន្លឹកហើយលាងទឹកឲ្យស្អាត
បុកស្លឹកនេះហើយដាក់ចូលក្នុងកែវទឹកវាយបញ្ចូលវាចាវាយបញ្ចូលគ្នារួចដុតកម្ដៅពេលដែលទឹកប្រែពណ៌ជាបៃតងលើកវាចុះពីលើចង្ក្រានទុកឲ្យវាត្រជាក់ហើយច្របាច់យកទឹកប្រើទឹកវាដើម្បីលាងសម្អាតទ្វារមាសរបស់អ្នកប្រសិនបើអ្នកមានអារម្មណ៍មិនសុខស្រួលក្រោយពីលាងសម្អាតទឹកនេះលាងសម្អាតទឹកស្អាតតែកុំប្រើសាប៊ូត្រូវប្រកាសថាទឹកមិនក្តៅខ្លាំងមុនពេលប្រើវាគួរតែក្តៅអ៊ុនៗហើយអ្នកគួរតែប្រកាសថាអ្នកមិនអាឡែស៊ីនឹងទឹកក្រូចសាច់នេះធ្វើបែបនេះនឹងចាធ្វើបែបនេះឲ្យបាន3ទៅ4ដងក្នុងមួយសប្តាហ៍បញ្ហាទ្វារមាសធំខ្លាំងមិនល្អនិងបញ្ហាកន្ទួលរមាស់នឹងឡើងមានទី2លាងសម្អាតនឹងទឹកខ្មៅប៉មចាទឹកខ្មៅប៉មមានប្រសិទ្ធភាពបំផុតក្នុងការព្យាបាលបញ្ហាឆ្លងមេរោគទៅលើទ្វារមាសវាមានផ្ទុកនូវសារធាតុកម្ចាត់មេរោគផ្សិតនិងវីរុសព្រមទាំងធ្វើឲ្យអ្នកមានអារម្មណ៍ល្អទឹកខ្មៅប៉មមានសមត្ថភាពកម្ចាត់បញ្ហាធំខ្លាំងទ្វារមាសនិងរក្សាសមតុល្យភាពកម្រិតpH អ្នកត្រូវមានទឹកខ្មៅប៉ម3ពែងនឹងទឹកក្តៅអ៊ុនៗចាក់ទឹកក្តៅអ៊ុនៗទៅក្នុងអាងទឹករបស់អ្នករួចចាក់ទឹកខ្មៅប៉មចូលដាក់ត្រាំក្នុងទឹករយៈពេល20ទៅ30នាទីធ្វើបែបនេះឲ្យបាន3ទៅ5ដងប្រសិនបើទ្វារមាសធំខ្លាំងខ្លាំងនៅមានវិធីសម្អាតទ្វារមាសដោយប្រើទឹកខ្មៅប៉មផ្សេងទៀតត្រៀមទឹកខ្មៅប៉មលាយនឹងទឹកជ្រលក់ឆ្មុកចូលទៅក្នុងទឹកនេះរួចសូកបញ្ចូលទៅក្នុងទ្វារមាសរបស់អ្នករង់ចាំរយៈពេល3ទៅចា60នាទីទីបំផុតអ្នកអាចត្រៀមភេសជ្ជៈដែលធ្វើឡើងពីការផ្សំរវាងទឹកខ្មៅប៉ម0.03 លីត្រនិងទឹក0.24លីត្រទទួលទានឲ្យបានទៀងទាត់ដើម្បីរក្សាកម្រិត pH ទី3ទឹកដោះគោជូរទឹកដោះគោជូរក៏ជាភ្នាក់ងារធម្មជាតិលាងសម្អាតទ្វារមាសរបស់អ្នកមានប្រសិទ្ធភាពបំផុតផងដែរត្រាំក្រណាត់ស្បាយក្នុងទឹកដោះគោរហូតដល់ជ្រាបសពល្អរួចយកចាំមកជូតសម្អាតនៅទ្វារមាសរបស់អ្នកថ្នមថ្នមធ្វើបែបនេះរយៈពេល2ទៅ3នាទីបន្ទាប់មកលាងសម្អាតនឹងទឹកសម្ងួតតំបន់ឯកជនរបស់អ្នកនឹងកន្សែងពោះគោអនុវត្តវាបាន3ទៅ4ដងក្នុងមួយថ្ងៃផ្ទុយទៅវិញអ្នកអាចជ្រលក់ឆ្មុកក្នុងទឹកដោះគោហើយសូកបញ្ចូលទៅក្នុងទ្វារមាសរបស់អ្នកទុកវាមួយសន្ទុះហើយលាងសម្អាតតំបន់ឯកជនទៅនឹងទឹកត្រូវប្រកាសថាអ្នកមិនអាឡែស៊ីនឹងផលិតផលប្រើប្រាស់ប្រចាំថ្ងៃមុនពេលប្រើទឹកដោះគោជូរនេះប្រសិនបើអសតទាំងនេះមិនអាចជួយកម្ចាត់បញ្ហាធំក្លិនទ្វារមាសរបស់អ្នកបានទេអ្នកគួរតែទៅប្រឹក្សាជាមួយនឹងអ្នកជំនាញផ្នែករោគស្ត្រីចាទាំង3ចំណុចដែលអ្នកខ្ញុំបានរៀបរាប់គឺជាចំណុចដែលយើងចាគឺអាចជួយកម្ចាត់នៅបញ្ហាដែលយើងធំក្លិនទ្វារមាសបានផងដែរចាដូច្នេះបងប្អូនទាំងអស់គ្នាដែលមានបញ្ហានេះសូមកុំភ្លេចអនុវត្តនៅវិធីសាស្ត្រដែលអ្នកខ្ញុំបានរៀបរាប់ចាអរគុណសម្រាប់ការតាមដានទស្សនានៅអត្ថបទមួយនេះសូមបងប្អូនជួយចុច Like Share, Subscribe ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីទៀតសូមអរគុណ